ឲ្យ សួស្តីពុកម៉ែបងប្អូនថ្ងៃនេះយើងញ៉ាំមី ជំរុះជំរុះនេះ បាទយើង អាចនឹង ញ៉ាំមី ផ្ទុះឡើងកាន់តែខ្លាំងប៉ុន្តែយ៉ាងណាក៏ដោយ អូ យើងឃើញថាភាគីអ៊ីរ៉ង់ មីខ បើទោះបីជាវេប្រហារទៅកាន់ប្រទេសមួយចំនួននៅក្នុងតំបន់ឈូងសមុទ្រ ជីវិតឈៀល គឺ ឈៀល ភាគីអ៊ីរ៉ង់តែងតែ គិត សុំទោស ច្រើនពេក ដល់ប្រ ជីវិ ជាជន តមានតែមួយឯង នៃប្រទេសទាំងនោះ មានក្តៅ ដោយ ក្រ សារតែ ក្តៅចង្កឹងងាប់ដូចគ្នា ប្រទេសអ៊ី ហ្នឹងបងប្អូនអើយ រ៉ង់មិនចង់ពង្រីកនៅជំនួ តែ សនេះ យើង ជាមួយនឹង ងាប់ទៅ បណ្ដាប្រ យើង ទេសទាំងនោះទេ ស្លាប់ទៅអូនបាទទោះ ហើយ យើងស្លាប់ អ្វី ទៅមាន ដែល តម្លៃ ខាងភាគីអ៊ីរ៉ង់ ស្លាប់ទៅ ចង់ គេ ធ្វើ គោរព ឬក៏ថាក្រុមឆ្មាំ រស់ បដិវត្តន៍ រស់ អ៊ីរ៉ង់ ឲ្យមាន ចង់បង្ហាញគឺថាការវាយប្រហារនោះ ស្លាប់ទៅ គឺសំដៅ នៅ តែ ឈ្មោះ មូលដ្ឋានទ័ពរបស់សហរដ្ឋអាមេរិកនៅ យើង ទីតាំង មាន ទាំងនោះ កូកាយើងមាន ដែលសហរដ្ឋអាមេរិកប្រើដើម្បីជាគោលដៅ ឆ្ងាញ់ណាស់ កំណត់ទីតាំង មី វាយប្រហារមកកាន់ទឹកដីអ៊ីរ៉ង់ ជាតិ នេះហើយគឺជាអ្វីដែលយើងឃើញថាសកម្មភាពយោធាដែលកំពុងតែកើត ហើយមើ ឡើង លមើលព័ត៌មាន គឺជាសញ្ញាណយ៉ាងច្បាស់អំពីការជួបទាក់ទងឬក៏ថាការទាញនៅប្រទេសផ្សេងផ្សេងៗឲ្យចូលរួមកាន់តែជ្រៅនៅក្នុងចំនួនមួយ ជី នេះ វិតមានតែ បើសិន មួយបងប្អូន ជាមានការវាយប្រហារគ្នាកាន់តែយូរ ឆ្អែត អូស ឆ្អែ បន្លាយ តធ្វើការទៀត កាន់តែវែងដែលធ្វើ